បាទបងប្អូនអីវ៉ាន់ថ្មីយើងទៅទៅចូល stock មកបន្ថែមបាទ Ampli Y Solo បាទស៊េរីនេះគឺខ្នាតប្រយុទ្ធដែរបាទយើងចូលមកមាន2ពណ៌បាទបាទមាន2ពណ៌បាទ9000 Turbo ស៊េរីនេះបងប្អូនយកទៅលេងជាមួយនឹង solo ខ្នាតប្រយុទ្ធណាបងប្អូនបាទ solo ខ្នាតប្រយុទ្ធ2ទឹក4គ្រាប់អីក្រួយ4គ្រាប់ខ្លាំងខ្លាំងណាវាយស្អាតស៊េរី4 channel បងប្អូនបាទ channel ហើយបើមើលរូបរាងខាងក្រៅបាទអេមបាទស្អាតមែនទែនចានេះវា4 channel ដូចគ្នាណាហើយតកតងជាមួយនឹងកម្រិតសំឡេងវាយចេញរបស់វាក៏អេមដែរហើយប្រភេទនេះគឺ Class D បងប្អូនអាចមើលបានបាទ design ការ៉េ Class D អញ្ចឹងសំឡេងវាចេញស្អាតហើយវាយខ្លាំងបាទចង់បងប្អូនដែលរក solo សំឡេងល្អវាយខ្លាំងឈុតជាមួយនឹង solo ខ្នាតប្រយុទ្ធធំធំណាបាទអាចតកតងកំងបានស៊េរីនេះគឺវាយចេញស្អាតហ្នឹងបងប្អូនបាទសំឡេងគឺអេមហើយកម្រិតកម្លាំងវាយស្អាតទៀតបាទអញ្ចឹងមាន stock ហើយបាទសម្រាប់ស៊េរីនេះបងប្អូនត្រូវការបាទអាចតាក់ទងកំងបានបាទ OK អរគុណ។